Chelsea look like knung rung nom yo kala ko trip madam like khluon dae club kampul buon chang ban. Club Tokyo Chelsea trip ban kriya ka tha kampong chrit khluon chol nak knong ka chao cha nom yo kala ko David Alaba nai chom banchap nai radar kal 2020-2021 khang mong teang dae ke trip osapolaphiep kontra hai khlai chi kala ko dam like khluon leu ti phsa do do ខ្សែការពារស្លាប់វិញ 28 ឆ្នាំມັນសង្ឃឹមនឹងបន្តកងត្រាថ្មីនោះទេហើយបច្ចុប្បន្នក៏មានក្លឹបជាច្រើនដែលចង់បានលោកគេមានដូចជា Manchester United, Paris Saint-Germain, Liverpool ឬ Madrid និងចុងក្រោយនេះគឺក្លឹបឆែលស៊ីតាមស្កាយស្ពតញូវចុះផ្សាយថាក្លឹបដឹកនាំនៅលោកថូម៉ាស់ថូឆែលកំពុងដាក់គោលដៅតាមនាំយកកីឡាករអូទ្រីសមកពង្រឹងប្រព័ន្ធការពាររបស់ខ្លួនបន្ថែមទៀតព្រោះនៅមើលឃើញពីការលេងដ៏ល្អរបស់គេជាមួយការរកបានពីរគ្រាប់នៅរដូ
ពីពេលវេលាដែលបានចំណាយក្នុងការជួបជុំគ្នាក្នុងការចរចាក្នុងរដូវកាលនេះ ចាញ់ពីវិស័យក្បាច់គុនចម្រុះខាប៊ីបទំនងជាផ្លាមកលេងបាល់ទាត់នៅក្លឹបមួយនេះអតីតអ្នកប្រដាល់ក្បាច់គុនចម្រុះខាប៊ីបទំនងជាបោះជំហានទៅក្នុងវិស័យកីឡាបាល់ទាត់នៅពេលដែលក្លាយខាងមុងបុរសជនជាតិរុស្ស៊ីបានប្រកាសជូននិវត្តន៍ពីសង្វៀនUFC កាលពីខែតុលាឆ្នាំ2020ក្រោយយកឈ្នះនៅការប្រកួតចុងក្រោយទៅលើចាស់ស្ទីនកាអេចេនៅប៉ុន្មានសប្តាហ៍កន្លងទៅនេះខាប៊ីបត្រូវបានគេសង្កេតឃើញមានបង្ហោះនៅវីដេអូនិង
ងត្រៀមនឹងការបង្ហាញខ្លួនក្នុងអាជីពបាល់ទាត់ហើយបច្ចុប្បន្នខ្ញុំជាកីឡាករឲ្យតម្លៃខ្លួននិងត្រៀមខ្លួនរួចរាល់ដើម្បីទទួលយកសំណើនានាផ្សារភ្ជាប់នឹងការបង្ហោះសារខាងលើគឺមានរបាយការណ៍មួយចំនួនបានចុះផ្សាយថាបរិវ័យ32ឆ្នាំទំនងជាចាប់ផ្ដើមជាមួយក្លឹបបាល់ទាត់ក្នុងក្តីស្រមៃនោះគឺ FC Kamaz ដែលស្ថិតនៅលីកលំដាប់ទី3របស់ប្រទេសរុស្ស៊ីគូរំលឹកថា Khabib ក៏ជាមិត្តជិតស្និទ្ធរបស់តារាឆ្នាំ Cristiano Ronaldo ម្នាក់ផងដែរហើយកាលពីពេលកន្លងទៅនៅពេលដែល Khabib ជួបនិវ័នកីឡាករព័រទុយហ្គាល់បានផ្ញើសារជូនពូនិងសូមបញ្ជាក់ថាអ្នកទាំងពីរគឺជាអត្តពលិកដែលកំប្រៀឪពុកដូចគ្នាSilva ដាក់គោលដៅទៅលេងឲ្យក្លឹបមួយនេះសិនមុនពេលសម្រេចចិត្តជួលនិវត្តន៍ពីបាល់ទាន់កីឡាករ Thiago Silva បានប្រកាសថាខ្លួនចង់ធ្វើត្រាប់តាមវីរបុរសក្រុម AC Milan នៅអ៊ីតាលីលោក Paolo Maldini ដោយបន្តលេងបាល់រហូតដល់អាយុយ៉ាងតិច40ឆ្នាំជាក់ស្ដែងខ្សែការពាររបស់ក្លឹបតោឃ្យូ Chelsea រូបនេះក៏បានបើកចិត្តចង្វល់ត្រឡប់ទៅកាន់ក្លឹបចាស់ Fluminense របស់ខ្លួនវិញផងដែរខណៈទីនោះជាកន្លែងដែលខ្លួនបានបង្ហាញខ្លួនសរុបចំនួន143ប្រកួតមុនពេលចូលរួមជាមួយនឹងក្រុម AC Milan ក្នុងឆ្នាំ2008មិនតែប៉ុណ្ណោះអំឡុងពេលមកដល់ទឹកដីអ៊ីតាលីជាលើកដំបូង Silva ត្រូវរងចាំរហូតដល់6ខែទើបអាចមានឱកាសចូលលេងក្នុងការប្រកួតជាផ្លូវការបានហើយទីនោះផងដែរខ្សែការពារព្រីលស៊ីរូបនេះបានបង្ហាញផងដែរថាខ្លួនបានរៀនសូត្រយ៉ាងច្រើនពីវីរបុរសរបស់ក្រុម AC Milan គឺលោក Maldini ដែលគាត់បានចំណាយពេលរហូតដល់25រដូវកាលជាមួយក្លឹបនិងប្រកាសចូលនិវត្តន៍ក្នុងវ័យ41ឆ្នាំហើយយ៉ាងណាមិញ Silva ដែលបច្ចុប្បន្នមានវ័យ36ឆ្នាំសង្ឃឹមថាខ្លួននឹងអាចដើរតាមគន្លងរបស់អតីតជើងចាស់រូបនេះបានដោយបន្តលេងបាល់រហូតដល់អាយុយ៉ាងតិចក៏40ឆ្នាំដែរ Silva បាននិយាយប្រាប់ TNT Sport ថាជាពិសេសខ្ញុំបានឃើញពីខ្លួនអាចច្រើននៅក្នុង Maldini ខ្ញុំគិតថាខ្ញុំបានរៀបចំខ្លួនបានល្អហើយខ្ញុំអាចឈានដល់វ័យ40ឆ្នាំដោយលេងនៅកន្លែងណាដែលខ្ញុំចង់ទៅហើយនៅក្នុងវ័យនោះផងដែរប្រហែលជាពេលដែលខ្ញុំអាចបញ្ចប់អាជីពរបស់ខ្ញុំបានហើយលើពីនេះអតីតប្រធានក្រុម Paris Saint-Germain រូបនេះក៏បានសារភាពផងដែរថាវាជាក្តីសុបិនដ៏ធំមួយក្នុងការវិលត្រឡប់មកកាន់ក្លឹប Fluminense វិញដែលជាកន្លែងគាត់ធ្លាប់ឈ្នះពានរង្វាន់ Copa do Brasil ក្នុងឆ្នាំ2017ប៉ុន្តែបានចាញ់វគ្គផ្ដាច់ព្រាត់ Copa Libertadores នៅឆ្នាំបន្ទាប់ Robinson មើលឃើញអនាគតក្លាកោស្ពើ3រូបនេះអាចនឹងត្រូវបញ្ចប់មុនពេលទីផ្សារដោះដូរបិទទ្វារអតីតអ្នកចាំទីលោកផូរ៉ូប៊ីនសនបាននិយាយថាក្រុមថតនហាមហតស្ពើទំនងជាអនុញ្ញាតឲ្យកីឡាករ3រូបនេះចាក់ចេញនៅមុនថ្ងៃបិទបញ្ចប់ទីផ្សារដោះដូរនៅដើមសប្តាហ៍ក្រោយជាក់ស្ដែងគ្រូបង្វឹកលោកជូសមូរីញ៉ូមិនទាន់បានចុះកងត្រាលើកីឡាករថ្មីនៅមុននៅឡើយទេនៅក្នុងខែមករានេះប៉ុន្តែលោករ៉ូប៊ីនសនរំពឹងថាកីឡាករនៅក្នុងក្រុមមួយចំនួននឹងត្រូវបានក្លឹបអនុញ្ញាតឲ្យចាក់ចេញ
Young Nam and some rap Danny Rose, Rupke, Nematon, Manhang Clunto, the son of the Kani, Bontopi will to lock Mopi Club Vain, Knung like Kang Chung, the Chrome Newcastle United, Calpirida, Calmon. Hajum and a chanty polo gas Zeninka, common band lane and a tina muipong die, Knurada Kani, Bontopi one to let Jane Pican chap a rom, Croy Camador Bacalaco, Johan, Knung Nim Chinat Chanty, die TP to Boklum. ទន្ទឹមនឹងនេះដែរដេលីអាលីនៅតែបន្តតស៊ូសម្រាប់ពេលវេលាលេងហើយថែមទាំងបានជាប់នៅក្នុងមជ្ឈិមឈ្មោះត្រូវប្រកួតជាមួយនឹងក្រុមលីវើពូលកាលពីយប់មិញនេះផងដែរស្របពេលដែលលោកមូរីស៊ីអូពូចេទីណូចង់មកជួបជុំជាមួយខ្សែអំរើរូបនេះវិញនៅក្រុមប៉ារីសសែនជឺម៉ែនលើពីនេះលោករ៉ូប៊ីនសនបានបង្ហាញក្តីរំពឹងថាកីឡាករទាំង3រូបខាងលើអាចនឹងចាកចេញពីក្រុមស្ពឺនៅមុនពេលទីផ្សារដោះដូរកីឡាករនៅខែមករានេះត្រូវបិទទ្វារវ
មិនមែន Lewandowski តែជើងចាស់ Ribeiro ថាម្នាក់នេះទេ ដែលល្អជាង Messi និង Ronaldo ក្នុងពេលបច្ចុប្បន្ន អតីតខ្សែប្រយុទ្ធ ប្រេស៊ីល លោក Ribeiro ជឿជាក់ថា តារាឆ្នើមរបស់ក្រុម Paris Saint-Germain ក្លាកោ Neymar កំពុងឈរលើ ក្លាកោ Cristiano Ronaldo និង ក្លាកោ Lionel Messi ក្នុងនាមជា ក្លាកោ ឆ្នាំជាគេ បំផុត នៅ លើពិភព លោក នាពេល បច្ចុប្បន្ននេះ ជាក់ស្ដែង ក្លាកោ Neymar អាចសុទ្ធបញ្ចូល ទី បាន 6 គ្រាប់ ហើយ ក្នុង ការ ប្រកួត ទាំង អស់ នៅរដូវកាលនេះ ខណៈតម្រងលេង បច្ចុប្បន្ន របស់ គេ ក៏ កំពុង ទទួល បាន ការ ចាប់ អារម្មណ៍ យ៉ាង ខ្លាំង ដែល ធ្វើ ឲ្យ មនុស្ស ជា ច្រើន ក៏ កំពុង ដាក់ ខ្សែ ប្រយុទ្ធ វិញ 28 ឆ្នាំ រូប នេះ ឈរ នៅ លើ កម្រិត Cristiano Ronaldo និង Lionel Messi ផង ដែរ មិន តែ ប៉ុណ្ណោះ ដោយ ថ្លែង នៅ ក្នុង កម្មវិធី Panego Juven Pam លោក Ribeiro បាន និយាយ ថា បើ ទោះ បី ជា Neymar មាន អកប្បកិរិយា ដែល យើង ទទួល យក បាន ក៏ ដោយ ប៉ុន្តែ ខ្ញុំ គិត ថា គាត់ គឺ ជា ជើង ខ្លាំង ហើយ បច្ចុប្បន្ន គាត់ ក៏ ជា ក្លាកោ ល្អ បំផុត ម្នាក់ នៅ លើ ពិភព លោក ផង ដែរ ជាពិសេស គាត់ លេង ជាមួយ បាល់ ច្រើន ជាង ក្លាកោ Cristiano Ronaldo និង Lionel Messi គួរ បញ្ជាក់ ផង ដែរ ថា Neymar បាន ចូល រួម ជាមួយ ក្រុម Paris Saint-Germain ពី ក្រុម Barcelona នៅ រដូវ ក្តៅ ឆ្នាំ 2017 ហើយ ចាប់ តាំង ពី ពេល នោះ មក គេ បង្ហាញ ខ្លួន ឲ្យ ក្រុម យក នៅ League 1 ចំនួន 100 ប្រកួត ដោយ សុទ្ធ បញ្ចូល ទី បាន 81 ក្រុម Ferdinand និយាយ ថា Manchester United ត្រូវ តែ ធ្វើ រឿង មួយ នេះ ឲ្យ បាន ជា មុន សិន បើ ចង់ ឲ្យ Pogba ស្នាក់ នៅ ក្លឹប បន្ត ទៀត នោះ វីរៈ បរោះ របស់ ក្រុម បេសាយ ក្រហម Manchester United លោក Rio Ferdinand ជឿ ជាក់ ថា Paul Pogba នឹង ស្នាក់ នៅ ទឹក ដី Old Trafford បន្ត ទៀត ប្រសិន បើ ក្លឹប អាច ឈ្នះ ពាន រង្វាន់ ធំ ណា មួយ នៅ រដូវ កាល នេះ ជាក់ ស្ដែង ក្លាកោ សញ្ជាតិ បារាំង រូប នេះ មាន រយៈ ពេល ត្រឹម តែ 18 ខែ ទៀត ប៉ុណ្ណោះ សម្រាប់ កងត្រា បច្ចុប្បន្ន របស់ គេ ជាមួយ នឹង ក្រុម Manchester United ស្របពេលដែលភ្នាក់ងារផ្ទាល់ខ្លួនរបស់ Pogba គឺលោក Mino Raiola បានអះអាងការពីដើមខែធ្នូថាខ្សែបម្រើរូបនេះពិតជាចង់ចាក់ចេញពីក្លឹបដោយសារមិនសប្បាយចិត្តតែទោះជាយ៉ាងណាទម្រង់លេងរបស់ Pogba បានវិលមករកភាពល្អវិញចាប់តាំងពីមានការលើកឡើងទាំងនោះហើយត្រូវបានគេរំពឹងថាតារាឆ្នាំវ័យ27ឆ្នាំរូបនេះអាចស្នាក់នៅក្លឹបបន្តទៀតមិនតែប៉ុណ្ណោះក្រុមបេសាយក្រហមក៏មិនបានច្រានចោលចំពោះការផ្ដល់ជូនកងត្រាថ្មីបន្ថែមទៀតដល់ Pogba ផងដែរប៉ុន្តែជើងចាស់លោក Ferdinand ជឿជាក់ថាក្លឹបត្រូវការឈ្នះពានរង្វាន់រដូវកាលនេះប្រសិនបើពួកគេចង់បញ្ចុះបញ្ចូលឲ្យខ្សែបម្រើរូបនេះស្នាក់នៅក្លឹបបន្តទៀតនោះលើពីនេះលោក Ferdinand បាននិយាយថានៅពេលណាដែលខ្ញុំបាននិយាយជាមួយ Paul Pogba គាត់គឺមានភាពសប្បាយចិត្តស្របពេលដែលគាត់អាចលេងបាល់ទាត់ជាប្រចាំហើយនៅពេលដែលគាត់លេងបានល្អនឹងអាចឈ្នះពានរង្វាន់ទៀតនោះវាពិបាកណាស់ដែលធ្វើឲ្យគាត់ចាក់ចេញហើយកងត្រាថ្មីមួយផ្សេងទៀតនឹងត្រូវបានដាក់ជូនដល់លើតុជាមិនខាន។